នៅកោបាខណ្ឌដង្កោស្រាវជ្រាវបង្ក្រាបខ rott ខ្លួនជនសង្ស័យ3នាក់ករណីលួចមានស្ថានទម្ងន់ទោសជនសង្ស័យចំនួន3នាក់ត្រូវបានកម្លាំងនគរបាលខណ្ឌដង្កោស្រាវជ្រាវបង្ក្រាបខ rott ខ្លួនពាក់ព័ន្ធករណីលួចមានស្ថានទម្ងន់ទោសដោយប្រើអំភើហ ংস ាប្រើដំថ្មវាយយកម៉ូតូប្រព្រឹត្តការពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2022វេលាម៉ោង23:00នាទីត្រង់ចំណុចផ្លូវលំថាត់នៅភូមិរកាកោះសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញ ជនរងគ្រោះឈ្មោះថលវណ្ណាភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរមករបរជៀងដែកមានទីលំនៅនៅភូមិរកាកោះសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញជនសងសាយមានគ្នា៣នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនជាបន្ទាប់បន្ទាប់នៅថ្ងៃទី23-24ខែកុម្ភៈឆ្នាំ2022រួមមានទី១ឈ្មោះហេងសិង្ហៃភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរមករបរមិនប៉ិតប្រកាសទីលំនៅនៅភូមិទួសម្បោសង្កាត់ព្រៃវែងខណ្ឌដង្កោរាជធានីភ្នំពេញ ទី2ឈ uh ្មោ <to> ះរនរាភេទប្រុសអាយុ23ឆ្នាំជនជាតិខ្មែរមករបរមិនប៉ិតប្រកាសស្នាក់នៅផ្ទះជួលភូមិតណោតជ្រុំ5សង្កាត់បឹងទំពុនទី2ខណ្ឌមានជ័យរាជធានីភ្នំពេញទី3ឈ្មោះភាពសុកហេញភេទប្រុសអាយុ18ឆ្នាំជនជាតិខ្មែរមករបរមិនប៉ិតប្រកាសស្នាក់នៅផ្ទះជួលភូមិតណោតជ្រុំ5សង្កាត់បឹងទំពុនទី2ខណ្ឌមានជ័យរាជធានីភ្នំពេញវត្តថោតាំងចាប់យកម៉ូតូម៉ាក Honda C125 ពาะខ្មៅសេរីឆ្នាំ2017 ពាក់ស្លាកលេខភ្នំពេញ 1GM6794 មានលេខទូកនិងលេខម៉ាស៊ីន9826433ចំនួន1គ្រឿងកាំបិតកែឆ្នៃចំនួន1កាំបិតតាំងតោចំនួន1ទូរស័ព្ទដៃម៉ាក Oppo ពណ៌ទឹកមាសចំនួន1គ្រឿងនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យទាំង3នាក់បានឆ្លោយសារភាពថាពួកគេបានពិតជាធ្វើសកម្មភាពប្រោតដំថ្មវាយយកម៉ូតូរបស់ជនរងគ្រោះពិតប្រាកដមែនទៅជន់រងគ្រោះក៏បានដាក់ពាក្យបណ្ដឹង ចំឈ្មោះจนสงสัยដើម្បីឲ្យសមត្ថកិច្ចຈັດការតាមផ្លេច្បាប់តែម្ដង